រដ្ឋាភិបាលតំបន់រដ្ឋាភិបាលពិសេសហុងកុងបានប្រកាសថានឹងបង្កើតមូលនិធិមួយមានទឹកប្រាក់ចំនួន300លានដុល្លារហុងកុងស្មើនឹង36លានដុល្លារអាមេរិកដើម្បីដោយជួយដល់ប្រជាជនដែលរងគ្រោះអគ្គិភ័យធំមួយនៅថ្ងៃទី26ខែវិច្ឆិកាដែលបានសម្លាប់មនុស្សយ៉ាងហោចណាស់128នាក់ក្រុមហ៊ុនធំដែលចុះបញ្ជីទីផ្សារភាគហ៊ុនរបស់ចិនមួយចំនួនក៏បានប្រកាសជាសាធារណៈនៅថ្ងៃទី28ខែវិច្ឆិកាថានឹងបរិច្ចាគប្រាក់ចំនួនដោយគ្រួសារជនរងគ្រោះប្រតិបត្តិការសង្គ្រោះនៅកន្លែងកើតហេតុនិងស្ថិតនៅក្នុងខណ្ឌតែពោបានបញ្ជាក់ជាផ្លូវការនៅថ្ងៃទី28ខែវិច្ឆិកាទោះជាយ៉ាងណាប៉ូលីសក៏បានបញ្ជាក់ថាក្នុងដំណើរការស៊ើបអង្កេតពួកគេនៅតែបន្តស្វែងរកសាកសពជនរងគ្រោះនៅក្នុងតំបន់អាគារឆេះរដ្ឋាភិបាលហុងកុងក៏បានចាប់ខ្លួនមនុស្សចំនួន11នាក់ដែលពាក់ព័ន្ធជាមួយនឹងអគ្គិភ័យអាក្រក់បំផុតក្នុងរយៈពេលជិត80ឆ្នាំមកនេះចិននេះនឹងអាចត្រូវជាប់ប្រកាន់ពីបទពុករលួយនិងប្រើប្រាស់សម្ពាធមិនឲ្យមានស្តង់ដារសុវត្ថិភាពក្នុងការជួសជុលកែលម្អអគារអគ្គិភ័យបានផ្ទុះឡើងនៅក្នុងថ្ងៃទី29ខែវិច្ឆិកាបានឆេះឆាបយ៉ាងលឿនរហូតដល់ដុតបំផ្លាញអគារ7ខ្នងក្នុងចំណោម8ខ្នងដែលមានកម្ពស់32ជាន់នៃអគារនេះអគារទាំងនោះត្រូវបានរំពាត់ដោយឫស្សីសំណាញ់ពណ៌បៃតងនិងត្រនាតអូស៊ីឡង់ជាមួយនឹងធ្វើពីផ្លាស្ទិកអាជ្ញាធរបានបញ្ជាក់ថាប្រព័ន្ធជូនដំណើរអគ្គិភ័យនៅអគារដែលមានជាងប្រមាណចំនួន46,000អ្នករស់នៅទីនោះមិនដំណើរការដូចជាធម្មតាទេការកំណត់អត្តសញ្ញាណប័ណ្ណជនរងគ្រោះកំពុងតែជួបការលំបាកយ៉ាងខ្លាំងរហូតដល់មានតែ39នាក់នៅក្នុងចំណោម128នាក់ដែលបានស្លាប់ទើបត្រូវគាត់ទៅកំណត់អត្តសញ្ញាណភ្លាមពួកគេភ្លាមបន្ទាប់ពីភ្លើងឆេះឬបានផលិតអ្នកស្ម័គ្រចិត្តរាប់រយអ្នកបានមកធ្វើដោយទីតាំងកើតហេតុដើម្បីជួយសង្គ្រោះពួកគេនឹងបង្កើតក្រុមធ្វើការជាក្រុមប្រមូលជញ្ជូននិងចែកចាយសម្ភារៈជាបន្ត24ម៉ោងក្នុងមួយថ្ងៃហើយគេរៀបចំចំហបណ្ដោះអាសន្នសម្រាប់ជនចំណាក់ស្រុកនិងជាប់នៅក្នុងមជ្ឈមណ្ឌលពាណិជ្ជកម្មមួយនៅចំពោះមុខអគារឆេះឆាបនេះប្រទេសមួយចំនួននៅអាស៊ីបានបញ្ជាក់ថាមានជនជាតិរបស់ខ្លួនបានស្លាប់ក្នុងអគ្គិភ័យស្ថានកុងស៊ុយឥណ្ឌូនេស៊ីប្រាប់ថាមានជនជាតិឥណ្ឌូនេស៊ីហូចណាស់2នាក់បានស្លាប់ចំណែកហ្វីលីពីនវិញមានប្រមាណជាង16នាក់ភាគច្រើនជាអ្នកដែលមើលថែកុមារនិងអ្នកជំនួយគ្រួសារបានបាត់បង់និងនេះជាអគ្គិភ័យធ្ងន់ធ្ងរបំផុតនៅហុងកុងចាប់តាំងពីឆ្នាំ1988មកហើយត្រូវបានប្រៀបធៀបនឹងភ្លើងឆេះអគារ Grenfell Tower នៅទីក្រុងឡុងអង់គ្លេសកាលឆ្នាំ2017ដែលស្លាប់មនុស្សចំនួន72នាក់